ឯកឧត្តមខេជីដាហ្វូមីអូនាយករដ្ឋមន្ត្រីជប៉ុននឹងលោកជំទាវយូកូឃីជីដាបានដឹកនាំគណៈប្រតិភូជនខ្ពស់អញ្ជើញមកដល់ព្រះរាជាណាចក្រកម្ពុជាប្រកបដោយសុវត្ថិភាពតាមជើងហោះហើរពិសេស JF 001នៅវេលាម៉ោង 5:20 នាទីព្រឹកថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2022ដោយមានការទទួលបដិសណ្ឋារកិច្ចស្វាគមន៍យ៉ាងកក់ក្តៅពីសំណាក់ឯកឧត្តមការិដ្ឋរដ្ឋមន្ត្រីក្រសួងយុតិធធម៌ដើម្បីចូលរួមក្នុងកិច្ចប្រជុំក
ដឹកនាំបានគាត់សម្គាល់នៅអនុសាសន៍របស់កិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី 57 នៅថ្ងៃទី 3 ខែសីហាឆ្នាំ 2022នឹងកិច្ចប្រជុំពិសេសរដ្ឋមន្ត្រីការបរទេសអាស៊ាននៅថ្ងៃទី 27 ខែតុលាឆ្នាំ 2022សូមបញ្ជាក់ថានៅព្រឹកថ្ងៃទី 12ខែវិច្ឆិកាឆ្នាំ 2022នេះកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចសន្ទនាសកលអាស៊ានលើកទី 2ដើម្បីចែករំលែកទស្សនៈស៊ីជម្រៅនិងពិភាក្សាលើទិសដៅឆ
ភាពធន់ក្នុងសម័យកាលក្រោយវិបត្តិនៃជំងឺ Covid-19